ថ្ងៃនេះយើងមកមើលពីវិធីធ្វើឆាខ្ញីសាច់គោធានាថាឆ្ងាញ់ប្លែកងាយស្រួលធ្វើកុំភ្លេចជួយ like subscribe share និងចុចកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗគ្រឿងផ្សំសម្រាប់ធ្វើសាច់គោឆាខ្ញីយើងមានដូចជាសាច់គោខ្ញុំយកអាកន្លែងផុយខ្ញីស្លឹកខ្ទឹមស្លឹកកញ្ឆាយផេងខ្យងមួយស្លាបបាយម្សៅឆាមួយស្លាបបាយម្រេចមួយស្លាបកាហ្វេប៊ីចេងមួយស្លាបកាហ្វេនិងអំបិលកន្លះស្លាបកាហ្វេយើងមកប្រឡាក់គ្រឿងសិនទៅចងរបស់យើងម្សៅឆាចូលគ្រឿងផ្សំទាំងអស់ចូលច្របាច់វាចូលគ្នាសិនវាចូលគ្នាសពបន្ទាប់មកយើងទុកវា10នាទីសិនយើងដាក់យើងលាយគ្រឿងសិនហើយយើងបិទភ្លើងសិនយកគ្នាយើងឡើងស្រង់ពីខាងអស់សិនយើងឆ្អិនហើយយើងបងគ្នាយើងចូលយើងដាក់យើងឲ្យត្រឹមត្រូវចូលគោឆាខ្ញីរបស់យើងឆ្អិនហើយឈ្ងុយខ្លាំងមែនតើ